សួស្តីអ្នកនរអស់គ្នានេះគឺជាទីធ្លានៅក្នុងសាលារៀនយន្តកម្មថ្មើរជើងនៅក្នុងប្រទេសចិនបាទហើយថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកនរអស់គ្នាអំពីវីដេអូការលេងកីឡារបស់បងប្អូនយើងនៅក្នុងជំនាញថ្មើរជើងបាទអញ្ចឹងបាទយើងទៅតាមដាននៅវីដេអូការលេងកីឡារបស់អ្នកនរអស់គ្នាមីខ្មៅហើយនេះគឺជាសកម្មភាពលេងកីឡាក្រោយពេលដែលពេលល្ងាចរត់ពេលល្ងាចគឺក្រោយពេលដែលក្រៅពីម៉ោងសិក្សាគឺយើងតែងតែនាំគ្នាមកលេងកីឡាដើម្បីសុខភាពហើយខាងនេះក្រុមអីគេបងបាទ
បន្លោបន្លោធ្វើនេះអ្នករកបន្ទុកអត់ដឹងនិយាយអីម៉ានម៉ានអី man man ấy có buồn bật buồn
តាប់ណាអាយ៉ាទៅលោកលោកក្រោយចូលខ្ញុំនោះនោះចូលឡានអត់ចូលខ្ញុំពីមានឡាយណាថតអើទឹបលេងដែរណាទឹបលេងដែរចាំញ៉ៃសិចអត់យកទឹបលេងដែរចាំញ៉ៃជួអ
យីសិចហើយខណៈឈ្នះហើយខណៈឈ្នះអឺសួស្តីសាយាថ្មីអ្នកអស់គ្នាថ្ងៃនេះឥឡូវយើងចូលប្រកាសលេងកីឡាព្រោះមេអលឹមតិចតិចដែរបាទហើយណាមួយម៉ោង7ជាងហើយអញ្ចឹងនៅទីនេះគឺម៉ោង7នៅភ្លឺច្បាស់ខុសពីយើងនៅស្រុកខ្មែរបាទនៅទីនេះចូលម៉ោង8ជាងអីបានរៀងរងិតអញ្ចឹងសូមអរគុណអ្នកអស់គ្នាដែលតែងតែមើលនៅវីដេអូរបស់ខ្ញុំបាទហើយសូមកុំភ្លេចឲ្យចុចជួយចុច subscribe ហើយនឹងចុចសញ្ញារូបដឹងឲ្យមួយផងដើម្បីទទួលបានវីដេអូថ្មីៗទៀតបាទសូមអរគុណច្រើន